តើអ្នកជានរណាហេតុអ្វីនៅក្រោយជញ្ជាំងនេះនេះឆាប់ចេញមកបើអ្នកពិតជាខ្លាំងមែនចេញមកតទួគ្នាមក សួស្តីប្រិយមិត្តវិលមកជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងពិភពរឿងនិទានហើយថ្ងៃនេះដែរយើងនឹងពិពណ៌នារឿងមួយដែលមានចំណងជើងថា ប្រាសាទបាត់បឹងកាលពីយូរលង់ណាស់មកហើយនៅកណ្ដាលព្រៃជ្រៅមួយ ដែលគ្មានអ្នកណាហ៊ានចូលទៅ មានបឹងអាកំបាំងមួយ ដែលស្ថិតនៅកណ្ដាលភ្នំនិងព្រៃអាប់ក្រាស់អ្នកភូមិចិត្តនោះបានហៅថាបឹងពិសិដ្ឋព្រោះគេជឿថានៅក្រោមបាត់បឹងនោះ មានប្រាសាទអតិទេពមួយលាក់ខ្លួនអស់រាប់ពាន់ឆ្នាំ គេនិយាយតៗគ្នាថានៅរាត្រីដែលស្ងប់ស្ងាត់ដែលព្រះច័ន្ទពេញបរមី ប្រាសាទនោះនឹងផុសចេញពីទឹកយ៉ាងអស្ចារ្យពន្លឺរស្មី7ពណ៌និងចាំងភ្លឺដូចឋានសួគ៌ធ្វើឲ្យផ្ទៃទឹកទាំងមូលភ្លឺរលោងដូចកញ្ចក់មាសហើយទ្វារប្រាសាទនឹងបើកស្វាគមន៍មនុស្សដែលមានវាសនា ប៉ុន្តែគ្មាននរណាបានដឹងច្បាស់ថាអ្នកដែលចូលទៅក្នុងប្រាសាទនោះ បានជួបអ្វីឡើយព្រោះគ្មាននរណាម្នាក់ធ្លាប់បានត្រឡប់មកវិញ ដោយសារតែរឿងព្រេងនេះមនុស្សជាច្រើនបានព្យាយាមស្វែងរកបឹងពិសិដ្ឋដើម្បីបានទ្រព្យសម្បត្តិនិងវត្ថុបុរាណដ៏មហាសាល ដែលគេនិយាយថាស្ថិតនៅក្នុងប្រាសាទនោះ តែអ្នកទាំងអស់នោះសុទ្ធតែបាត់ខ្លួននៅក្នុងព្រៃអាកំបាំង ថ្ងៃមួយមានព្រានបរបាញ់ម្នាក់មានឈ្មោះថាអាថាន់បានចូលព្រៃដើម្បីបរបាញ់សត្វអាថាន់ជាបរិសដែលក្លាហាននិងរស់នៅតែម្នាក់ឯងនៅក្នុងខ្ទមតូចមួយក្បែរជើងភ្នំគាត់មិនសូវជឿលើរឿងអបិយជំនឿប៉ុន្មាននោះទេ ថ្ងៃនោះព្រៃហាក់ដូចជាចម្លែកខុសពីធម្មតាចោលត្រជាក់បក់កាប់ដើមឈើសំឡេងចម្លែកដូចមនុស្សខ្សឹបសត្វព្រៃទាំងអស់បាត់ស្ងាត់គ្មានសំឡេងសំបីតែមួយ អាថាន់បានដើរតាមដានជើងរបស់ឆ្លុះមួយ តែគាត់មិនដឹងខ្លួនថាកំពុងតែវង្វេងផ្លូវឡើយវាហាក់ដូចជា មានអ្វីម្យ៉ាងកំពុងតែតាក់ទាញគាត់ឲ្យដើរទៅមុខកាន់តែជ្រៅរហូតទៅដល់ពេលល្ងាចគាត់ក៏ទៅដល់កន្លែងមួយ ដែលអាប់គ្រប់ទិសហើយនៅចំពោះមុខគាត់គឺបឹងដ៏ធំមួយដែលស្ងប់ស្ងាត់ខ្លាំងភ្លាមនោះអាថាន់មានអារម្មណ៍ព្រឺសម្បុរទាំងខ្លួន ទឹកបឹងថ្លាឆ្វេងរហូតមើលទៅឃើញដល់បាតប៉ុន្តែបាតបឹងគ្មានអ្វីក្រៅពីថ្មខ្មៅនិងស្រមោងងងឹតអាថាន់ស្រាប់តែចាំបានរឿងព្រេងដែលចាស់ចាស់ធ្លាប់និយាយថាមានបឹងពិសិដ្ឋនិងប្រាសាទបាតបឹងគាត់បានឈរសម្លឹងមើលទឹកបឹងយ៉ាងស្ងៀមស្ងាត់ខណៈព្រះច័ន្ទធំមូលចាប់ផ្ដើមរះឡើងទៅលើមេឃភ្លាមភ្លាមផ្ទៃទឹកចាប់ផ្ដើមរលកយឺតយឺត សូរសំឡេងដូចកណ្ដឹងបុរាណលាន់ចេញពីក្រោមបាតបឹងបន្ទាប់មកពន្លឺ7ពណ៌បានចាំងឡើងពីផ្ទៃទឹកអាថាន់ភ្ញាក់ផ្អើលយ៉ាងខ្លាំងខណៈប្រាសាទបុរាណដ៏ធំសម្បើមមួយចាប់ផ្ដើមផុសឡើងពីបាតបឹងយឺតយឺតជញ្ជាំងប្រាសាទគ្របដណ្ដប់ដោយស្លែបៃតងនិងចម្លាក់អតិទេពបុរាណពន្លឺរស្មីចេញពីកំពូលប្រាសាទភ្លឺដូចឋានសួគ៌ទ្វារធំមាសមួយបានបើកឡើងដោយខ្លួនឯងនៅពេលនោះសំឡេងមួយបានលាន់ឡើងនៅក្នុងខ្យល់អ្នកដែលគ្មានចិត្តលោភលន់នឹងទទួលពរពីប្រាសាទតែអ្នកដែលមានចិត្តខ្មៅងងឹតនឹងជាប់នៅទីនេះជារៀងរហូតអាថាន់ស្ទាក់ស្ទើរប៉ុន្តែចិត្តចង់ដឹងជំរុញឲ្យគាត់ដើរចូលទៅក្នុងប្រាសាទខាងក្នុងប្រាសាទពោរពេញទៅដោយមាសពេជ្រនិងវត្ថុបុរាណដ៏អស្ចារ្យរូបចម្លាក់អតិទេពឈរជាជួរទាំងសងខាងហាក់ដូចជាកំពុងសម្លឹងទៅមើលគាត់នៅកណ្ដាលប្រាសាទមានចណ្ដាលថ្មមួយនាំទៅកាន់បល្ល័ង្កមាសនៅលើបល្ល័ង្កនោះមានប្រអប់បុរាណមួយបញ្ចេញពន្លឺពណ៌ខៀវស្រទន់ភ្លាមនោះសំឡេងអាកំបាំងបានលាន់ឡើងម្ដងទៀតបើអ្នកចង់ចាក់ចេញពីប្រាសាទអ្នកត្រូវដោះប្រស្នាឲ្យបាន តើអ្នកជានរណាហេតុអ្វីនៅក្រោយជញ្ជាំងនេះនេះឆាប់ចេញមកបើអ្នកពិតជាខ្លាំងមែនចេញមកតទួគ្នាមក បន្ទាប់មកអក្សរបុរាណបានលេចឡើងលើជញ្ជាំងថ្មអ្វីដែលមនុស្សគ្រប់គ្នាចង់បាន តែពេលបានហើយបែរជាបាត់បង់សេចក្តីសុខអាថាន់បានឈរស្ងៀមគិតយ៉ាងយូរគាត់សម្លឹងមើលមាសនិងទ្រព្យសម្បត្តិដែលនៅជុំវិញខ្លួនមនុស្សជាច្រើនចូលមកទីនេះព្រោះចង់បានទ្រព្យតែគ្មាននរណាត្រឡប់ចេញទៅវិញបានទេ ទីបំផុតអាថាន់ក៏យល់គាត់បាននិយាយតិចៗថា នោះគឺជាភាពលោភលន់ ភ្លាមនោះប្រាសាទទាំងមូលចាប់ផ្ដើមញ័រពន្លឺទាំងអស់កាន់តែភ្លឺខ្លាំងឡើង ហើយទ្វារប្រាសាទបានបើកឡើងវិញ សម្លេងអាកំបាំងនិយាយថាអ្នកបានយល់ពីចិត្តមនុស្សអ្នកអាចចាក់ចេញបាន អាឋានមិនយកមាសឬទ្រព្យសម្បត្តិអ្វីឡើយគាត់គ្រាន់តែដើរចេញពីប្រាសាទវិញ នៅពេលដែលគាត់ដើរចេញផុតប្រាសាទទាំងមូលក៏លិចចូលទៅក្នុងបាតបឹងម្ដងទៀតពន្លឺ7ពណ៌ក៏បានបាត់ទៅជាមួយនឹងអាប់យប់នោះដែរចាប់តាំងពីថ្ងៃនោះមកអាឋានមិនដែលប្រាប់ទីតាំងបឹងពិសិដ្ឋដល់អ្នកណាទេគាត់គ្រាន់តែនិយាយថាទ្រព្យដែលធំជាងមាសគឺចិត្តដែលចេះគ្រប់គ្រងភាពលោភលន់របស់ខ្លួន ហើយសាច់រឿងប្រាសាទបាត់បឹងក៏ត្រូវបានបញ្ចប់តែត្រឹមនេះហើយបើមានចន្លោះខ្វះខាតត្រង់ចំណុចណាក៏សូមមេត្តាខន្តីអភ័យទោសពីសំណាក់បងប្អូនប្រិយមិត្តអ្នកទស្សនាហើយខ្ញុំបាទក៏សូមអរកាយគ្រប់លាជួបគ្នានៅពេលវេលាក្រោយបាយបាយ។